สันตะยูฮานได้กรุบประจิมจ๊ะจีบุปจัดทั้งไงตีปรำใบแค่มินีជាសន្តឧបការីនៃអ្នកជំងឺក្លៀននុបដ្ឋាយិកានិងមន្ទីរពេទ្យលោកយូហានសូដាតជាជនជាតិពូទីកាល់លោកកើតនៅក្នុងឆ្នាំ1495លោកជាអ្នកកងវាក្រោយមកដូរមុខរបរមកធ្វើជាកសិករទាហានកម្មករនិងអ្នកលក់សិភៅនៅទីបំផុតដោយសារតែបទទេសនារបស់សន្តយូហាននៅអាវីឡាបានធ្វើឲ្យលោករិះគិតអំពីជីវិតរបស់លោកកន្លងមកក្រោយមកលោកបានខ្លាយទៅជាសាក់សីដ៏សំខាន់មួយរូបអំពីធម្មតាករណារបស់គ្រីស្ទបរិស័ទនៅស្រុកហ្គាន់ដាប្រទេសអេស្ប៉ាញលោកបានបង្កើតមន្ទីរពេទ្យមួយសម្រាប់អ្នកក្រីក្រទោះបីលោកគ្មានអ្វីសោះព្រមទាំងគ្មាននរណាជួយលោកផងដែរក៏ប៉ុន្តែដោយសារតែព្រះឧបការគុណរបស់ព្រះជាម្ចាស់និងដោយសារសេចក្តីស្រឡាញ់បែបគ្រីស្ទបរិស័ទបានឲ្យលោកធ្វើកិច្ចការទាំងនេះថ្ងៃមួយមិត្តភ័ក្តិរបស់លោកបានចាប់ផ្ដើមក្រុមបព្វជិតមួយដែលមានឈ្មោះថាអ្នកជួយព្យាបាលក្រុមបព្វជិតនេះហាក់ដូចជាជួយរំលឹកពួកគេឲ្យធ្វើអំពើល្អជានិច្ចលោកបានយកចិត្តទុកដាក់ជួយអ្នកជំងឺខួរក្បាលហើយបានចាប់ផ្ដើមប្រើវិធីព្យាបាលមួយដែលហៅថាការព្យាបាលផ្លូវចិត្តតាមរបៀបជំនាន់ថ្មីលោកជឿថាគួរព្យាបាលផ្លូវចិត្តជាមុនសឹមព្យាបាលខាងផ្លូវកាយទើបជារឿងងាយស្រួលលោកបានញែកអ្នកជំងឺឆ្លងចេញពីអ្នកជំងឺធម្មតាទូទៅហើយប្រតិបត្តិចំពោះអ្នកជំងឺដោយសេចក្តីស្រឡាញ់និងអត់ធ្មត់ជាពិសេសអ្នកជំងឺខាងខួរក្បាលបេសកកម្មរបស់លោកគឺជាការរំលឹកយើងចំពោះអស់អ្នកដែលទទួលខុសត្រូវសង្គមដែលធម្មតាមិនសូវទទួលស្គាល់អ្នកពិការខួរក្បាលសន្តយូហានដែលគោរពប្រជាម្ចាស់ចាប់ផ្ដើមធ្លាក់ខ្លួនឈឺថ្ងៃមួយលោកឮថាទឹកចំនួនបានហូរនាំឈើដែលមានតម្លៃមកក្បែរក្រុងលោកងើបពីក្រេជាមួយសហការីទៅប្រមូលឈើនោះដើម្បីទុកសាងសង់មន្ទីរពេទ្យក្នុងអំឡុងពេលប្រមូលឈើសហការីម្នាក់បានធ្លាក់ទៅក្នុងស្ទឹងភ្លាមនោះលោកយូហានក៏ហក់ទៅជួយទាំងដែលលោកកំពុងមានជំងឺនិងមិនខ្វាយខ្វល់ពីសុខភាពរបស់ខ្លួនឡើយហើយក៏មិនអាចជួយក្មេងប្រុសនោះបានសម្រេចឡើយហើយក៏បណ្ដាឲ្យលោកមានជំងឺទឹកចូលសួតទៀតផងលោកបានទទួលមរណភាពនៅថ្ងៃទី8ខែមិនិលឆ្នាំ1550ក្នុងអាយុ55ឆ្នាំយើងខ្ញុំសូមសន្យាថាវាជាអាក្រក់សូមជួយយើងខ្ញុំកាន់ផ្លូវទៀងត្រង់នឹងបានជ្រាបកូនក្រុមលំព្រះអង្គ